Radio Free Asia. ជាងមួយទស្សវត្សមកហើយយុទ្ធធរសម្រាប់ក្រុមគ្រួសារលោកជាវិជានៅតែមិនទាន់លេចចេញជាបន្លឺនៅឡើយឃាតករពិតប្រាកដដែលបាញ់សម្លាប់លោកជាវិជានៅតែមិនអាចរកមកឃើញប្អូនប្រុសបង្ការលោកជាវិជាលោកជាមូនីថ្លែងថាលោកនៅតែជំរុញឲ្យតុលាការតាមរកឃាតករដែលបាញ់ប្រហារបងប្រុសរបស់លោកបើទោះបីជាលោកហាក់មិនមានជំនឿក៏ដោយគិតថាឃាតករត្រូវតែយកមកកាត់ទោសមកពីព្រោះឥឡូវនេះគិតកោមានជំនាញគិតកោវិជ្ជាជីវៈគិតកោមានអ្នកការពារដើរបាញ់គេផ្ដេសផ្ដាសតែយើងមើលណាហើយរដ្ឋាភិបាលអត់ព្រួយខ្លួនទេបើតើអ្នកជាអត់រកគិតកោអីពលរដ្ឋជាជាមួយលោកសំរងស៊ីមេបកប្រឆាំងដែលមានអនុសាវរីយ៍ក្នុងការងារតស៊ូមតិជាមួយលោកជីវវិជាសង្ឃឹមថាយុទ្ធធរនឹងមាននៅថ្ងៃណាមួយយើងត្រូវតែជំរុញឲ្យមានការស៊ើបអង្កេតឲ្យមានការចាត់ការពីសំណាក់តុលាការឯករាជ្យណាមួយថ្ងៃណាមួយដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះហើយវេកមុខគិតតកជនដៃដល់ជននៅពីក្រោយយកទៅផ្ដន់ទាទោសតាមច្បាប់មេដឹកនាំបកប្រឆាំងប្រធានសហជីពកម្មករនិងកម្មករកាត់ដេរប្រមាណ200នាក់ចូលរួមរំលឹកវិញ្ញាណក្ខន្ធលោកជីវវិជាខួប11ឆ្នាំលោកជីវវិជាត្រូវគិតតកបាញ់សម្លាប់ខណៈដែលលោកកំពុងអានកាសែតនៅក្បែរវត្តលង្កាកាលពីថ្ងៃទី22ខែមករាឆ្នាំ2004ជាពេលដែលកម្ពុជាកំពុងជួបវិបត្តិនយោបាយធ្ងន់ធ្ងរខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ